ចាយើងឈ្លានពានសម្រាប់ប្រជាជនយើងទម្លាក់រាប់កំទេចកាសែតព្រះវិហារយើងកំទេចផ្ទះសម្បែងប្រជាពលរដ្ឋសម្រាប់ទាហានយើងប្រជាជនយើងធ្វើឲ្យប្រជាជនជាច្រើនគេសឹករាប់ម៉ឺននាក់រឿងអីដែលសារធាតុគីមីដាក់នៅក្នុងចំណីអាហារគេមិនហ៊ានដាក់ឲ្យអ្នកទាំងអស់គ្នាញ៉ាំវីដេអូនេះគឺជាវីដេអូមួយដែលបង្ហាញពីភាពឈឺចាប់របស់អ្នកគ្រូដែលគាត់បានបង្រៀននៅសាលាមួយនេះរយៈពេល15ឆ្នាំហើយអ្នកទាំងអស់គ្នាហើយគាត់ក៏បានត្រឡប់មកមើលស្ថានភាពនៃសាលារបស់គាត់ហើយការឈឺចាប់របស់គាត់អ្នកទាំងអស់គ្នាមើលតាមវីដេអូហ្នឹងគឺអ្នកទាំងអស់គ្នាដឹងហើយថាគាត់ឈឺចាប់កម្រិតណាសាលាមួយខ្នងនេះគឺត្រូវបានចោលឈ្លានពានសៀមបានទម្លាក់គ្រាប់កំទេចនៅថ្ងៃទី27ដែលមិនទាន់ដល់ពេលដែលត្រូវអនុវត្តបទជប់បាញ់គឺវាបាញ់កំទេចទម្លាក់គ្រាប់ចិញ្ច្រុំមកយ៉ាងខ្លាំងធ្វើឲ្យសាលាមួយខ្នងនេះត្រូវខូចខាតជាច្រើនកន្លែងហើយក្នុងនោះផងដែរគឺនៅមានបន្សល់គ្រាប់ជាច្រើនដែលចោលសៀមវាបានទម្លាក់កំទេចសាលារៀនរបស់ខ្មែរយើងអ្នកគ្រូគឺជាគ្រូបង្រៀនម្នាក់ដែលនៅក្នុងសាលាបង្រៀនរយៈពេល15ឆ្នាំហើយរយៈពេល15ឆ្នាំគឺវាយូរណាស់អ្នកទាំងអស់គ្នាមនោសញ្ចេតនាកម្លាំងកាយចិត្តជាមួយនឹងការតស៊ូបង្រៀនផ្ដល់វិជ្ជាឲ្យសិស្សនីមួយៗនិងអនុស្សាវរីយ៍ជាច្រើនដែលមាននៅក្នុងសាលានេះរយៈពេល15ឆ្នាំគឺវាច្រើនណាស់ដែលអាចធ្វើឲ្យគាត់មានការឈឺចាប់បែបនេះមួយវិញទៀតសាលាមួយខ្នងនេះគឺស្ថិតនៅឯស្រុកជាំសានខេត្តព្រះវិហារអ្នកទាំងអស់គ្នាវីដេអូមួយនេះខ្ញុំពិតជាសោកស្ដាយខ្លាំងណាស់ចំពោះអ្នកគ្រូមិនថានាងខ្ញុំឬក៏ប្រជាជនទេគឺសុទ្ធសឹងតែមានការឈឺចាប់គ្រប់គ្នាហើយសាលាមួយខ្នងនេះបច្ចុប្បន្នអង្គការស៊ីម៉ាក់គាត់កំពុងតែស្វែងរកដូចជាមើលទីតាំងណាដែលនៅមានបន្សល់ទុកនៅគ្រាប់បែកពីព្រោះថាការទម្លាក់គ្រាប់ក្នុងសាលារៀននេះគឺច្រើនគ្រាប់ដែរអ្នកទាំងអស់គ្នាអញ្ចឹងគឺត្រូវចំណាយពេលវេលាដើម្បីស្វែងរកគ្រាប់មិនទាន់ទុកហើយមួយវិញទៀតកូនសិស្សក៏មិនអាចត្រឡប់មករៀននៅសាលានឹងវិញបានដែរដោយសារសាលាទទួលរងនៅការខូចខាតជាច្រើនកន្លែងហើយទៅវិញសាលាគឺសម្បូរទៅដោយរំដៅគ្រាប់ក៏ដូចជាគ្រាប់មិនទាន់ទុកក៏មាននៅទីនោះដែរដូច្នេះហើយគឺយើងត្រូវតែពិនិត្យក៏ដូចជាស្វែងរកគ្រាប់មិនទាន់ទុកនិងរៀបចំសាលាឡើងវិញម្ដងទៀតយើងក៏មិនដឹងថាពេលណាសិស្សានុសិស្សក៏ដូចជាលោកគ្រូអ្នកគ្រូអាចមកបង្រៀនក៏ដូចជាសិស្សអាចត្រឡប់មករៀនវិញដូចពីមុនវិញដែរពីព្រោះថាសាលាត្រូវខូចខាតជាច្រើនកន្លែងដែរក៏ត្រូវការប្រើរយៈពេលសម្រាប់ជួសជុលដែរនេះហើយគឺជាទង្វើថោកទាបរបស់យោធាសៀមដែលវាបាញ់ទម្លាក់មកលើសាលារៀននិងធ្វើឲ្យក្មេងៗសិស្សសាលាមិនអាចទៅរៀនវិញបានដោយសារស្នាដៃចោលសៀមទាំងនោះដូច្នេះហើយខ្ញុំសូមចិត្តទៅដល់ប្រជាជនមួយចំនួនទូដែលគាត់នៅតែបន្តគាំទ្រផលិតផលចោលបន្តទិញទំនិញចោលនិងបន្តយកទំនិញចោលយកមកលក់នៅលើទីផ្សារស្រុកខ្មែរនេះសូមបញ្ឈប់ទៅទោះបីជាការជិះចាប់មួយនេះវាមិនទាន់ធ្លាក់មកលើយើងមែនប៉ុន្តែបើសិនជាយើងនៅតែបន្តគាំទ្ររបស់ចោលនាំរបស់ចោលចូលក្នុងស្រុកថ្ងៃណាមួយវានឹងបន្តឈ្លានពានយើងបន្តទៀតហើយពេលនោះយើងស្ដាយក្រោយក៏ហួសពេលដែរពេលនេះយើងនៅអាចស្រោចស្រង់បានយើងនៅអាចកែប្រែអ្វីៗបានយើងអាចរួបរួមគ្នាបានយើងអាចបន្តគាំទ្រផលិតផលខ្មែរបានហើយប្រជាជនខ្មែរមួយចំនួនក៏គាត់មានសមត្ថភាពអាចផលិតផលិតផលជាច្រើនមុខដែលអាចជំនួសនៅផលិតផលចោលសៀមបានហើយអ្វីអ្នកទាំងអស់គ្នាមិនបាច់ចិត្តឲ្យទលាយទទួលយកផលិតផលស្នាដៃខ្មែរយើងហេតុអីនៅតែបន្តគាំទ្រផលិតផលចោលទៀតអ្នកទាំងអស់គ្នាដឹងអត់ថាផលិតផលចោលគឺគេដាក់សារធាតុអីខ្លះឲ្យអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាមិនដែលគិតទេថាចោលហ៊ានឈ្លានពានសម្រាប់ប្រជាជនយើងទម្លាក់រាប់កំទេចប្រាសាទព្រះវិហារយើងកំទេចផ្ទះសម្បែងប្រជាពលរដ្ឋយើងសម្រាប់ទាហានយើងប្រជាជនយើងធ្វើឲ្យប្រជាជនជាច្រើនគេសឹករាប់ម៉ឺននាក់រឿងអីដែលសារធាតុគីមីដាក់នៅក្នុងចំណីអាហារគេមិនហ៊ានដាក់ឲ្យអ្នកទាំងអស់គ្នាញ៉ាំអញ្ចឹងហើយបើសិនបើយើងស្រឡាញ់សុខភាពយើងគួរតែឈប់បន្តគាំទ្រផលិតផលចោលហើយងាកមកគាំទ្រផលិតផលខ្មែរយើងវិញផលិតផលខ្មែរយើងមានស្តង់ដារអនាម័យល្អហើយមួយទៀតរសជាតិក៏មិនចាញ់ផលិតផលចោលដែរម្យ៉ាងវិញទៀតបច្ចុប្បន្ននេះសិប្បកម្មខ្មែរជាច្រើនដែលគាត់កំពុងតែបន្តផលិតរកផលិតផលផ្សេងៗដែលល្អៗនិងមានគុណភាពអនាម័យខ្ពស់ជូនទៅដល់ប្រជាជនជាច្រើនដែលគាត់កំពុងតែបន្តគាំទ្រផលិតផលខ្មែរហើយយើងដឹងហើយថាខ្មែរយើងអាចផលិតផលិតផលជាច្រើនមុខដែលមានស្តង់ដារ។